យើងមកបន្តព័ត៌មានមួយទៀតបាទនិយាយអំពីកត្តាសុខសន្តិភាពបាននាំឲ្យពលរដ្ឋជាង13លាននាក់ដើរលេងកំសាន្តនៅក្នុងឱកាសពិធីបុណ្យចូលឆ្នាំប្រពៃណីជាតិខ្មែរនាពេលកន្លងទៅថ្មីថ្មីនេះលោកយុនយឺតអ្នកអត្ថាធិប្បាយតាមបណ្ដាញសង្គម Facebook ដែលមានឈ្មោះថាសេនាសន្តិភាពបានបង្ហាញទស្សនៈផ្ទាល់ខ្លួនថាមកពីកត្តាសន្តិភាពនិងសន្តិភាពសាធារណៈនេះហើយបានផ្ដល់ទំនុកចិត្តខ្ពស់ពីសំណាក់បងប្អូនប្រជាពលរដ្ឋស្ទើរតែទូទាំងប្រទេសពលគឺរហូតដល់ជាង13លានអ្នកដែលបានដើរលេងកំសាន្តស្ទើរគ្រប់ទីកន្លែងទាំងអស់ដោយគ្មានការភ័យខ្លាចនៅក្នុងឱកាសបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែររយៈពេល3ថ្ងៃកន្លងទៅនេះបើទោះបីជាមានអាកាសធាតុក្តៅបន្តិចយ៉ាងណាក៏ដោយនោះលោកយុនយឺតបានមើលឃើញថាចំនួនទេសចរជាតិនិងអន្តរជាតិដែលបានដើរលេងកំសាន្តប៉ុន្មានថ្ងៃមុខនេះគឺជាចំនួនច្រើនបំផុតមិនធ្លាប់មានបើទោះបីជាអាកាសធាតុក្តៅបន្តិចក៏ដោយក៏មិនអាចជាឧបសគ្គរារាំងដល់ដំណើរកំសាន្តរបស់ពួកគាត់នោះទេពិសេសទៅទៀតនោះហេដ្ឋារចនាសម្ព័ន្ធបានតបជាប់គ្នាពីភូមិមួយទៅភូមិមួយស្រុកមួយទៅស្រុកមួយនិងពីខេត្តមួយទៅខេត្តមួយធ្វើឲ្យពួកគាត់កាន់តែមានលក្ខណៈងាយស្រួលនៅក្នុងការធ្វើដំណើរកំសាន្តនិងរួមទាំងទស្សនីយភាពដែលកូនខ្មែរបានធ្វើដូចជាការបត់បេះដូងតាំងជាសួនបេះដូងនៅក្នុងបរិវេណប្រាសាទអង្គរវត្តដែលត្រូវបានបំបែកឯកតកម្មនិងបញ្ចូលនៅក្នុងបញ្ជីបំបែកកំណត់ត្រាពិភពលោកថែមទៀតជាមួយនឹងការបំបែកកំណត់ត្រាឯកតកម្មរមាឌីសុនផងដែរលោកយឿនយឺតក៏បានលើកឡើងដែរថាក្នុងនាមលោកជាប្រជាពលរដ្ឋខ្មែរមួយរូបដែលកំពុងស្នាក់នៅក្រោមម្លប់សន្តិភាពលោកសូមប្រកាសគាំទ្រនិងបដិញ្ញាចិត្តរក្សាសន្តិភាពនេះនៅគ្រប់កលៈទេសៈទាំងអស់ដើម្បីឲ្យសន្តិភាពនេះនៅស្ថិតស្ថេរគង់វង្សជាអមតៈលោកនឹងបោះឆ្នោតជូនគណៈបកប្រជាជនកម្ពុជាជារៀងរហូតយោងតាមរបាយការណ៍ទទួលបានពីមន្ទីរទេសចររាជធានីខេត្តឲ្យដឹងថារយៈពេល3ថ្ងៃនៃពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរចាប់ពីថ្ងៃទី14ដល់ថ្ងៃទី16ខែមេសាឆ្នាំ2023នៅទូទាំងប្រទេសកម្ពុជាទទួលបានភ្ញៀវទេសចរជាង13,187,000នាក់ដោយក្នុងនោះភ្ញៀវជាតិចំនួន13,132,000នាក់និងភ្ញៀវអន្តរជាតិចំនួនជាង55,600នាក់អរគុណប្រិមត្តរដ្ឋាភិបាលជាទីគោរពនិងជាទីមេត្រីពីការពិធីសំពែសម្រាប់បន្តិចសិនជួបគ្នានៅវគ្គក្រោយជាបន្ត